បន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណសួស្ដីបងប្អូនគ្នាស្វាគមន៍មកកាន់របៀបធម្មជាតិអានៃនេះខ្ញុំមកដាក់មន្ត្រីអ្នកគ្នាបានឃើញពីព្រឹកប្រហែលថតបានបន្តិចអឺមានដល់មួយណាមានដោយសារតែវាងាវតែតែមន្ត្រីពួកងាវដែរដល់ពេលមន្ត្រីងាវខ្ញុំរៀបចំជុំដាក់អត់ពេលខ្ញុំដាក់ហើយមន្ត្រីលែងងាវមកនេះមកងាវវិញអើខ្ញុំយកមន្ត្រីមកជុំមកសាយអ្នកអរគ្នាប្រែមន្ត្រីនេះអើទំទូទៅហើយទេមែនថាវាទំទូអ្នកអរគ្នាដឹងមន្ត្រីវាមានតែប៉ុណ្ណឹងអត់ធំទេវានេះមន្ត្រីកាត់អញ្ចឹងណាហើយយ៉ាងងាវលោតមែនទេអរគ្នាដឹងអរគ្នាបែរជាឃើញអាពេលនឹងថតសាច់ក៏ប្រកបគឺជាតិនេះដែរពេលថនហើយណាប្រហែលលឿនងាយដែរណាអាឡងខ្ញុំមានតែសាហើយយកខ្ញុំយកទៅដាក់នោះវិញហើយខ្ញុំដាល់អំពីកន្លោះវិញខ្ញុំបានរមោះងាយអាខ្ញុំលឺងាយនឹងច្រើនណាស់តែដល់ពេលខ្ញុំយកមកណានោះងាយដែរណាបានមួយអ្នកដល់គ្នាតែលោកជាថតសនមិនបានបានមកខ្ញុំយ៉ាងវីដេអូនឹងមានតែប៉ុណ្្នឹងដល់គ្នាជួបគ្នាវីដេអូក្រោយបាយបាយ